ទៅក្នុងកូនទៅក្នុងកូនទៅក្នុងកូនទៅខ្ញុំឲ្យដើរត្រង់ពូអូសុំទោសខូលីសខ្ញុំជួយគាត់ទៅកុំឲ្យពួកឯងខ្លាចពួកឯងគាត់ចេះចោលអីអូពួកលីនៅក្នុងនោះកូនណាប៉ាទូលភ្ញៀវផ្លែតកូនគេកូនដល់មកខ្លែងហើយវិញអូតំណាងរិះហ៎អត់ទេរងខ្ញុំទៅបាទបាទជិះឲ្យស្គាល់ខ្ញុំអត់ទេបាទស្គាល់ខ្ញុំអត់ទេខ្ញុំមកចង់វត្តនាការអើយមកទៅខ្ញុំមកណាគេអីអត់ស្គាល់អ្នកសុខពូមួយគ្នាទៅពូមកអត់ស្គាល់អូនបាក់មែនតាអូនខ្ញុំនេះអូពីមុនខ្ញុំមកសាមរិះបកកូនណេះទៅពួកឯងនេះអាដល់ហេតុចាយដែរហ្នឹងក៏ពីបងតាលូលូយណាបាទធ្វើបានបាទបានជិញគួយបងជិញគួយហើយខ្ញុំចង់មានការងារតទៅពួកឯងខ្លះពូអត់បានឯងបានលុយចាយហ្នឹងបាទជិញគួយសិនជិញគួយសិនបាទបាទអត់ស្គាល់ការងារច្រើនខ្ញុំតាទេមានស្អីទេណាតើអាយអត់ស្គាល់ឡានឡាស្រើបាទគាត់ហ៎បងជិះដល់ហ្នឹងហ្នឹងអូបាយមួយគេចាំមីបាទចាំមីហ្នឹងចាំមីចាំមីហើយកាត់សូន7ក៏បានដែរចាំមីបាទអញមួយគេពាក់មីស្អីស្អីពាក់ស្អីពាក់តកូនស្អីក្រោយគេតកូនតកូនពាក់ហ្នឹងហើយមកមកតើខ្លួនជីជាតិអើចាំសួរឲ្យឯងមកទៅមួយគេប្រកាសនិយាយខ្ញុំមានប្រកាសក្រុមជីជាតិចាំកណ្ដារាអើបងអាចាមកឿនហ៎បាទទៅវាស្គួតបាត់ទៅទៅចាំកណ្ដារាអានោះស្គួតល្អហ៎វាល្អផងស្គួតលប់ហើយពូជាមេគ្រួសារមិនមេទេមេគ្រួសាររត់បាត់ទេខ្ញុំបាគ្រួសារបាគ្រួសារបាទបាទបាទអឺគ្រួសារបងហ្នឹងគ្នាគ្នាម៉ាណែអឺពីរនាក់ឪកូននិយាយទៅសរុបមកគ្រួសារបងមានគ្នាប៉ុន្មានក្បាលជាងហ្នឹងមក4ក្បាលមិនគ្នាពីរនាក់ម្ដង4ក្បាលអឺមនុស្ស2ឆ្កែ2រាប់ទាំងក្បាលឆ្កែអូននៅមួយឆ្កែមិននៅមួយឆ្កែឆ្កែនៅមួយខ្ញុំហ្នឹងចង់និយាយថាបងឯងមិនចាំឆ្កែបាទឆ្កែមិននៅមួយបងឯងបាទនៅថានៅមួយគ្នាដូចតែបងឯងនៅមួយឆ្កែឆ្កែនៅមួយឯងទាំងបងឯងនៅមួយឆ្កែទេនៅមួយគ្នាបើនិយាយស្រួលតាប់ទៅវាស៊ីបាយខ្ញុំវានៅជាមួយខ្ញុំខ្ញុំចាំវាតែលក្ខណៈជាមិនដែរនិយាយថា4ហ្នឹងឆ្កែ2បងឯង2បាទបាទបងឯងអ្នកចាំឆ្កែឆ្កែនៅមួយឯងបាទបាទទៅថានៅមួយគ្នាបាទនៅមួយគ្នាបងឯងនៅមួយឆ្កែអញ្ចឹងបាទបាទចឹងចឹងបាទហើយប្រពន្ធប្រពន្ធបងប្រពន្ធបងរបស់ខ្ញុំណាប្រពន្ធខ្ញុំបែកគ្នាហីបងដឹងថាប្រពន្ធលោកឯងតើណាទៅចាស់គេប្រពន្ធណាបាទប្រពន្ធបងឯងនឹងនៅលាវអត់ទេតើនៅលាវពីមុនមួយក៏សាឥឡូវនៅលាវបងឥឡូវគាត់ទៅណាបាត់ហើយគាត់ទៅនៅមួយប្រីគាត់អីបាត់ហើយបងអត់ដឹងផងចឹងណាបាទអីរងឯងគ្រូសានេះម៉ាណែអរបៃលាវទៅលើអញទៅទៅមកទៅក្រោយទៅមកក្រោយទៅបៃលាវបាត់ខលខ្ញុំនឹងមានការងារឆ្លប់ឲ្យធ្វើបាទបងប្អូនជួយទៅឲ្យគ្រូសានៅបានលុយច្រើនបាទបាទបាទអញ្ចឹងគ្រូសាបងឯងមានពីអ្នកឯងឲ្យពីឲ្យគ្រូសាបងឯងអ្នកណាគេដែលចេះផឹកផឹកប្រកបផឹកផឹកខ្លាំងផឹកខ្លាំងខ្ញុំហ្មងហ្នឹងបាទទៅចិត្តផឹកស្រាទៅផឹកវាតាមលុយលុយទៅលុយច្រើនផឹកវាលុយតិចផឹកស្រាសហ្មងម៉ាម៉ាកំបឹងម្នាក់ឯងអស់ម៉ាកំបឹងបើវា20កំបឹងស្រាស2លីត្រអូបាទឯងកំបឹងដល់ផឹកហើយបោះចោលមួយទុកនៅណាបោះចោលហីបោះចោលទៅអីមិនទុកចោលចំណាទុកលក់អេតចាយដែរអើទុកលក់ល្អបាទឯងបងស៊ូស៊ូមានកាយដែរបងខ្ញុំខាងទិញស្បកំបឹងអូអាប្រកាច់តាំងពីបាយឯង4 10ឆ្នាំទៅទិញស្បកំបឹងដែរសមមុនដែរដល់ទិញហើយចុះចុះពីអីចុះពីអីចុះចុះអត់កាច់អាចខលរយជឺ